រិនរាំងសីពីជ័យចិត្តបុតនេះល្អមែនតើល្អណានេះល្អល្អកូនក្រោយទៀតបាទល្អទាំងអស់ណាចំណុះអត់តូទេចំណុះកូនក្រោយបានន័យថាអ្នកទៅរស់នៅក្នុងភូមិនឹងតែម្ដងស្រុកភូមិនឹងតែម្ដងបាទមែនគឺលឿនណាស់មកដល់ទីបានជ័យជំនះទី2ជ័យទី2